បាទសួស្តីថ្ងៃនេះខ្ញុំសូមបង្ហាញអំពីការដាក់រូបភាពព្រាលៗដែលនៅខាងក្រោមអត្ថបទរបស់យើងហ្នឹងហើយនឹងដាក់អក្សរដែលយើងធ្វើកោងឬក៏ trade អីអស់តែកោងបត់បែនអីអស់ហ្នឹងបាទមួយទៀតគឺការដាក់រូបភាព clip រកគ្នាទៅវិញទៅមកបាទអញ្ចឹងយើងដំណើរការកម្មវិធី Word ទាំងអស់គ្នាបាទអញ្ចឹងយើង insert word art មួយមកសម្រាប់ដាក់អត្ថបទយើងហើយសម្រាប់ការពង្រីកពង្រួម font នេះដែរដូចយើងធ្លាប់បានសិក្សាពីមុនអញ្ចឹងគឺយើងអាច select លើវាយើង press control ហើយឃ្នៀបណាឬក៏ control បាទ control ឃ្នៀបបាទឃ្នៀបធំឃ្នៀបតូចយើងចង់បរួមយើងដាក់ឃ្នៀបតូចទៅបើកឃ្នៀបទៅបាទសំទោសបាទហើយបើយើងចង់ពង្រីកយើងសញ្ញាបិទឃ្នៀបទៅបាទអញ្ចឹងតែខ្ញុំបានអក្សររបស់ខ្ញុំប៉ុណ្្នឹងបាទហើយខ្ញុំចង់ដាក់អក្សរ word art ខ្ញុំនេះឲ្យវាទៅជាកាច់កោងឬក៏កែងអីទាំងអស់ហ្នឹងវាមាន style របស់វាយើងចូលទៅលើ click លើលើអក្សររបស់យើងបាទរួចហើយយើងចូល format បាទយើងយកពាក្យថា text effect បាទនៅក្នុងហ្នឹងយើងយកពាក្យថា transform បាទយើងនឹងឃើញតាមទម្រង់កោងលើកោងក្រោមវិលជារង្វង់អីតាមអ្វីដែលយើងត្រូវការឧទាហរណ៍ខ្ញុំចង់បានទម្រង់នេះខ្ញុំយកទម្រង់នេះមកនៅក្នុងនេះយើងឃើញមានសញ្ញាចលកោណស្មើមួយយើងអាចទាញវាណាទាញលើចុះក្រោមនេះដើម្បីឲ្យវារីករួមនៃ style របស់វានឹងឯងបាទខ្ញុំ add អត្ថបទចូលមកបាទនេះខ្ញុំដាក់ font វាតិចមកណាខ្ញុំប្រើថា New Roman ចុះខ្ញុំ resize វាតិចទៅបាទខ្ញុំចង់ឲ្យវាតម្រឹមសងខាងខ្ញុំដាក់ justify control J បាទយើងតម្រឹមសងខាងបើថាខ្ញុំចង់ដាក់រូបភាពជា keyboard មួយនៅខាងក្រោមអត្ថបទរបស់ខ្ញុំនេះបាទអញ្ចឹងយើងត្រូវ make sure ថាយើងមានរូបភាព keyboard ហ្នឹងណាដូចខ្ញុំបាន download វាទុកហើយបាទខ្ញុំនៅក្នុង document បាទតែនេះបាទនេះជារូបភាពរបស់ខ្ញុំ keyboard ខ្ញុំបាទអញ្ចឹងនេះគឺជារូប keyboard ដែលខ្ញុំមាននៅលើម៉ាស៊ីនរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចដាក់រូបអ្វីដែលតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាបានបាទអញ្ចឹងយើងអាចដើម្បីអូសជារូបភាពពេលដែលយើង insert មកយើងចង់អូសទៅណាក៏អត់កើតដែរអញ្ចឹងដើម្បីចង់ឲ្យអូសបានយើងយកពាក្យ wrap text បាទ wrap text ហ្នឹងក្នុង menu format បាទ wrap text យើងអាចយកវាជា behind text ឬក៏ in front of text បានអញ្ចឹងដូចយើងដឹងហើយ behind text នៅខាងក្រោយអត្ថបទរបស់យើងហ្នឹងបាទនេះខ្ញុំបានរូបភាពមួយនៅខាងក្រោយអត្ថបទរបស់ខ្ញុំហើយខ្ញុំអូសវាមកខ្ញុំរីកវាធំប៉ុណ្ណេះចាស់បាទចឹងខ្ញុំដាក់រូបភាពនេះបានហើយបាទខ្ញុំចង់ឲ្យរូបភាពនេះវាមើលទៅរៀងពណ៌ព្រាលព្រាលកុំឲ្យវាពេលដែលវាដិតអញ្ចឹងខ្ញុំមើលអក្សរខ្ញុំអត់ឃើញអញ្ចឹងខ្ញុំចង់សេរីវាទៅព្រាលបាទខ្ញុំ click លើ format ដូចគ្នាហើយយើងយកពាក្យថា color បាទនៅក្នុង color នេះយើងអាច play around លើវាបានណាតាមពណ៌ណាដែលយើងចង់បានយើងយកមួយនេះចុះបាទអញ្ចឹងនេះយើងឃើញរូប keyboard យើងទៅព្រាលនៃ back ខាងក្រោយនៃអត្ថបទរបស់យើងបានហើយបាទហើយមួយទៀតគឺខ្ញុំបាទដូចឧទាហរណ៍ដូចមិញនេះយើងមានរូបបាទរូបតបាទរូបមនុស្សវាយ key វាយកុំព្យូទ័រនេះអញ្ចឹងបើជានៅក្នុងនេះយើងអាច insert វានៅក្នុង clip art បានណាបាទយើង insert clip art បើយើងវាយពីតែ computer មកហើយយើងចុច go មកយើងនឹងឃើញរូបភាពនឹងចេញមកហើយបើយើង click លើរូបនឹងមួយមកបាទដូចគ្នានៅក្នុង clip art ក៏អត់មានខុសអីពី picture យើងដែរពេលដែលយើង insert មកយើងចង់ move ទៅណាមកណាក៏អត់បានដែរអញ្ចឹងតោះតែយើងចូល format wrap text យើងយក in front of text ឬក៏ behind text ក៏បានដែរយើងយក in front of text ចុះអញ្ចឹងខ្ញុំអាច move វាទៅណាក៏បានបើខ្ញុំចង់ copy វាខ្ញុំចុច control ឲ្យជាប់មកខ្ញុំអូសវាមកបាទជាខ្ញុំចង់ឲ្យរូបភាពទាំងពីរហ្នឹងវា flip row គ្នាមិនថាវាបែរមុខរោគ្នាណា ចឹងខ្ញុំ click នៅលើរូបណាដែលខ្ញុំចង់ឲ្យវាបែរឬក៏ flip នឹងមកខ្ញុំយកពាក្យថា rotate បាទយកពាក្យថា flip horizontal អានេះខ្ញុំបានរូបពីរដែលមានបែរទៅរកគ្នាបានបាទអញ្ចឹងសម្រាប់ក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូ។